គេក្នុងប្រទេសកម្ពុជាចាស្រាប់នោះអ្នកគាត់មានបញ្ហាហឹងតិចខ្ញុំហ្នឹងហើយនិយាយមិនខ្ញុំហឹងតិចខ្លួនឯងបាទអ្នកដែលគាត់មានបញ្ហាអើកង់ប្រឡងគ្រឿងបរិការទូរស័ព្ទដែលឈានមកគេនៅកម្ពុជាណោះមានឧបករណ៍ច្រើនមែនតើប្រិមត្តបើយើងមានតាំងពីខ្សែកាស power bank ឆ្នាំសាដែលមានគុណភាពល្អឧបករណ៍តែទៅនឹងគ្រឿងអេឡិចត្រូនិកគឺមានច្រើនមែនតើណាបាទអញ្ចឹងលោកអ្នកដែលគាត់ចង់ទិញអីហ្នឹងគឺអាចអញ្ជើញទៅហាងកង់ប្រឡងផ្ទាល់ក៏បានឬក៏លោកអ្នកអាច download app បាទយើងមាន app កង់ប្រឡងណាអ្នកដែលគាត់ប្រើទូរស័ព្ទដៃប្រភេទ smartphone ឬក៏ iPhone ហ្នឹងគឺ download បានទាំងអស់ណាបាទអញ្ចឹងសាប់មិនថែមតើទៅលេខទូរស័ព្ទ0165 7 70 75គោដែលល្អសម្រាប់សុខភាពកូនរបស់លោកអ្នកណាសម្រាប់អ្នកដែលគាត់អត់មានពេលគ្រប់គ្រាន់នៅក្នុងការបំបៅដោះកូនក៏ភ្លេចនឹកឃើញទៅដល់ម្សៅទៅដោះគោ Frank Bebe បាទដែលជាជម្រើសទី1សម្រាប់កូនរបស់លោកអ្នកតែម្ដងហើយគេមានកម្មវិធីដូរសម្បកកំប៉ុងដើម្បីទទួលបាននៅការថែមជូនផ្សេងផ្សេងទៀតផងដែរណាលេខទូរស័ព្ទ012 809 7021បាទបន្តទៀតចា៎អរគុណជាបន្តទៅការដូរសេឡាប្រភេទទឹកក្រៅដែលល្អសម្រាប់សុខភាពអ្នកដែលគាត់ចូលចិត្តញ៉ាំទីចូលចិត្តញ៉ាំទឹកអ្នកណាគេក៏គាត់ញ៉ាំទឹកដែរមែនទេប៉ុន្តែការដែលយើងញ៉ាំទឹកហ្នឹងទឹកដែលយើងញ៉ាំរងថ្ងៃវារបៀបមិនដាំឆ្អិនអត់ទេចៅល្អអត់ទេឬមកក៏ប្រភេទទឹកបរិសុទ្ធដែលយើងទិញរងថ្ងៃហ្នឹងគឺចៅថាការវិខ្ចប់ការផលិតរបស់គេមិនដែរតែបើសិនជាអូស្ត្រាលីគឺធានាគុណភាពជូនតែម្ដងហើយស័ក្តិសមគ្រប់កម្មវិធីទាំងអស់គេមានតាមប្រភេទដបដបតូចដបធំអីចឹងទៅចៅលោកអ្នកដែលគាត់មានកម្មវិធីអភិបាលកម្មវិធីមង្គលការឬមកកម្មវិធីជប់លៀងផ្សេងផ្សេងអាចយកអូស្ត្រាលីទៅដាក់ក្នុងកម្មវិធីរបស់លោកអ្នកបានមិនថាកម្មវិធីប្រជុំក៏អាចដាក់បានដូចគ្នាតែតទៅកាន់អូស្ត្រាលី0153 982 52 0153 982 52នេះអស់ក៏ជាបន្តទៅកាន់មកជូឡាអ្នកដែលគាត់មានបញ្ហាមកថ្មីអាសាឈឺថ្មីឈាមថ្មីឈីស្រាវថ្មីអីចឹងទៅចាប់ប្រាថ្នាថ្មីមកជូឡាបាទហ្នឹងហើយ02816671 02816671ណាអូក៏ជាបន្តទៀតទៅកាន់ចា CP 5 Star CP 5 Star ឬជាឆ្ងាញ់មានមានអនាម័យល្អបានទាំងរង្វាន់បាទអរគុណអស់ណាអស់ហើយបាទហ្នឹងហើយធ្វើដូចធ្វើការយើងពីមុនយើងធ្វើខ្ជុះដូចសាមឥឡូវយើងធ្វើខ្ជុះអត់សូវសាមទេចាំតែបាក់កាត់អស់បាទចាំតែធ្វើខ្ជុះដាក់ប្តីហ្នឹងគឺបានក្បាលមកកាត់អស់ឥឡូវហើយសាញអូនដល់ក្បាលដល់អស់ប្តីកុំតាន់អាវ៉ៃគេមើលប្តីអឺសាមមិនធ្វើដូចធ្វើចង់ក្អួតក្អួតបងរហូតចឹងអូនហ្នឹងហើយធ្វើក៏ប៉ិតសរែគេរហូតសោះហ្នឹងសាមមិនសាមមិនណសាមមិនអូនអត់ឲ្យទេណាពេលថ្ងៃហ្នឹងអូនខ្លាចឆ្លងកោលណាអូសាមមិនចូលចិត្តបើកមាត់អូនណាអូសាឡាសាឡាខ្ញុំកំពុងញ៉ាំនៅត្រូវនៅខាងសាឡាឯងខ្ញុំមានអារម្មណ៍ខ្ញុំច្រេញអត់ទេសាមមិននិយាយមែនតើមិនឃើញសាមមិននេះក្អួតតិចៗចូលខ្ជិលឥឡូវឲ្យមួយហ្មងឯងអានខមមិនមើលសិនបាទហ្នឹងហើយ Jesus Day បងបងខ្ញុំមកសាសូឡូបងសាឡាស្ដាប់វិទ្យុសំឡេងពីរួចស្មានតែស្អាតខ្លាំងបានអូនមិនថាឲ្យគេអញ្ចឹងហ៎សាមមិននេះគេថាឲ្យអូនដល់គាត់ទៅសាមមិននេះដល់ពេលដល់ពេលមើលសំឡេងដល់ពេលមើលផ្ទាល់ចាញ់មកសំឡេងសាមមិនសំឡុកប្រឡុកគាត់ឲ្យអូនសាមមិនគេថាឲ្យអូនមកអាក្រក់ផនសាឡាអរគុណតោះហ្នឹងហើយមកមួយទៀតពីខាងមកឈ្មោះថាផាលៀបសុកចាមានរឿងនិយាយទៀតហើយបងបងបាទអីគេថាអីពួកនិយាយដើមគេបាទគាត់ដឹងនេះយើងជួយចិត្តចិត្តដឹងឬគេអញ្ចឹងណាប្រិមិត្តរបស់យើងតោះអូខេឥឡូវនេះយើងចូលដល់ព័ត៌មាននេះមកបន្តិចទៅប្រិមិត្តប្រធានបတ်អី ABC ថ្ងៃនេះគាត់ខ្លាចយើងអត់ព័ត៌មាននិយាយណាប្រធានបတ်រឿងគ្រួសារគេគេប៉ិតគ្នាដូចផ្នែកអីចឹងចឹងកោដែរណាដឹងនិយាយរឿងស្អីណាហ្នឹងហើយអរគុណច្រើនណាបងប្អូនបងយើងឥឡូវជួយ share ម្នាក់មួយម្នាក់មួយផងនេះសម្រាប់ព័ត៌មានដែលសារតែពីថ្ងៃហ្នឹងគឺយើងដឹងស្រាប់ហើយណាបងប្អូនតើទៅទៅនឹងជំងឺកូវីដ -19 ដែលជាសំណួរសំខាន់សម្រាប់ដូចជាប្រធានបတ်ដែលសម្ដេចបានលើកឡើងពីម្សិលមិញហើយមកលោកគ្រូប្រិមិត្តដឹងស្រាប់ហើយថាមានប្រិមិត្តដែលគាត់ចាំតាមដានស្ដាប់គឺច្រើនមែនទែនសំណួរម្សិលមិញដែលសម្ដេចចេញមកឆ្លើយតបក្នុងការថ្លែងសកថាថ្លែងសន្តកថាបាទតើទៅទៅនឹងកូវីដ -19 ទី1ណាគឺនិស្សិតឥឡូវយើងបោករួមទាំងនិស្សិតសិនអេដូចទី1ស្អីគេនេះយើងនិយាយត្រួសត្រួសសិនឬអ្នកកសែតសិននេះដែលវាត្រូវនឹងចំណងចិត្តដែលយើងនិយាយថាកុំបំពេញសិទ្ធិអ្នកតន្ត្រីកុំបំភ្លៃការពិតអានេះយើងទទួលស្គាល់ថាតាំងពីមានផ្ទុះជំងឺនឹងនិយាយទៅបងប្អូនរបស់យើងដែលគាត់កំពុងតែភ័យខ្លាចមែនទែនគឺព័ត៌មាននឹងថ្មងចា៎ណាបើព័ត៌មានមកវាចង់រស់ប្រលឹងឲ្យដូចគេមានវីដេអូគេត្រូវមកគេថាចេះកូនមានឈ្មោះដីសាអីកូនមានឈ្មោះដីសាកូនអឺឈ្មោះដីសាអីគេអូឈ្មោះស្អីគេអឺឈ្មោះស្អីគេក
ើតកូវីដមែនហ្មងគាត់ថាអញ្ចឹងមិនកើតដោយសារកូវីដទេបាទដោយសារឈួតនឹងព័ត៌មានព័ត៌មានវាច្រើនពេកណាបាទថ្ងៃហើយដូចនិយាយចឹងខ្ញុំពីថ្ងៃនេះជិះម៉ូតូតាមផ្លូវអត់មានរឿងភ័យចោលឆក់កបោកឆក់អីទេព្រោះខ្ញុំជឿថានៅខ្លាចគេឆក់ម៉ាស់តែនេះគ្រប់ៗតម៉ាស់ចុះម៉ាស់ថ្លៃផងបាទហ្នឹងហើយម៉ាស់ហ្នឹងមានដាច់ខ្លែឲ្យឈូនក្រោមពីហើយពូនឹងដើរគាត់ថប់ញ៉ាំចុំម៉ាស់ខ្ញុំមិនខំឃើញអាណាគេយកម៉ាស់របស់ចោលម៉ាស់ឥឡូវថ្លៃជាងមាសអញខ្ញុំឡើងញ៉ាក់បានហ្នឹងហើយចឹងព័ត៌មានដែលយើងឃើញពីថ្ងៃនេះគឺមួយតែកតើត្រឹងព័ត៌មានផ្សេងផ្សេងដែលមានការផុសផុលខ្លះមិនទាន់ទាំងមិនពិតទាំងអីដែលធ្វើឲ្យបងប្អូនរបស់យើងអ្នកខ្សែព័ត៌មានយើងមានការវល់សំបីតែសម្ដេចខ្លួនឯងដែលសម្ដេចមានប្រសាសន៍មួយសំមិញនៅក្នុងការថ្លែងសន្តិកថាសំបីតែសម្ដេចក៏បែងពេលខ្លះក៏អត់ដឹងថាព័ត៌មាននឹងមែនអត់នេះរឿងនិស្សិតចិនសំមិញឯងសម្ដេចនិយាយសំមិញមានចាប់បានទេសិពើចាដែលរឿងចោះថាឥឡូវមាននិស្សិតមកហើយនិស្សិតខ្មែរមកច្រើនហើយសម្ដេចឆ្ងល់ថាមកមែនអីណាមកមែនមានរឿងនឹងមែនអីឬក៏ចាំមិនសម្ដេចអត់ដឹងពួកអេផ្សារព័ត៌មានប្រហែលថ្ងៃទី2ថ្ងៃចុងក្រោយហ្នឹងគឺបានចេញព័ត៌មានថាមានខាងបច្ចុប្បន្នអ៊ុយសឡាយហ្នឹងហើយបាទហ្នឹងហើយចុះនិយាយថាដោយសារវាច្រើនពេកយើងព័ត៌មានដែលយើងមកឃើញមកតាំងពីព័ត៌មានរឿងនិស្សិតហ្នឹងផងណាដែលថាមិនក៏យើងអត់យកចិត្តទុកដាក់មិនក៏អត់ទៅយកនិស្សិតខ្មែរមកវិញគាត់ក៏ប៉ុន្តែមានຕົកហើយក៏ប៉ុន្តែសាច់រកជំនួយឲ្យមានអ្នកណាគិតគូគាត់ទេហើយមានអ្នកខ្លះចោះថាជានិស្សិតខ្លះមកហ្នឹងគឺមកខ្លួនឯងអត់មានអ្នកណាចាញ់លុយចាញ់អីឲ្យទេមិនក៏រៀនថាបាល់របស់យើងនឹងឲ្យមានការយកចិត្តទុកដាក់អញ្ចឹងណាវាចូលដល់លក្ខណៈអញ្ចឹងបាទហើយយើងនឹងក៏ឆ្ងល់ដូចគ្នាត្រូវគេសិពើថាតើវាយ៉ាងម៉េចដល់អញ្ចឹងអត់ដឹងថាព័ត៌មានណាពិតមិនពិតចាគេចាញ់ហើយឈឺអីឆ្លងកូវីដមែនអ្នកទៅប៉ែមួយគ្នាគេសួរហ្នឹងណាបែរថាអត់ទេឈួតដោយសារអានព័ត៌មានមិនពិតច្រើនពេកវាច្រើនពេកដល់អញ្ចឹងដែលធ្វើឲ្យគេហៅថាវិជ្ជាជីវៈក៏ដូចជាសារព័ត៌មាននៅស្រុកខ្មែររបស់យើងយើងពិបាកទុកចិត្តសំបីតែប្អូនស្រីដែលគាត់នៅសង្ហបរិយនេះក៏គាត់និយាយដែរគាត់ថាគាត់កុំទុកចិត្តព័ត៌មានស្រុកខ្មែរច្រើនពេកមែនថាដែលយើងមិនដឹងថាតើព័ត៌មានណាពិតមិនពិតវាប្លឺពេញនឹងឲ្យលេងស្ដាយស្ដាយឲ្យបងប្អូនរបស់យើងគាត់មិនដឹងឲ្យតែឃើញនេះចេះសេះហ៎ចាំឡើងមិនដឹងលេងណាមិនដឹងអីត្រូវអត់ទេតែចាំមិញឡើងហ៎តើតោងរឿងសារឿងអីហ្នឹងប្រេមក៏រឿងនិយាយទៅពិបាកហ្មងថងបញ្ហាបើសង្គម Facebook ហ្នឹងណាបើថាព័ត៌មានពិតហ្នឹងគឺអត់ចែកចាយហ្មងតែថាណារឿងមើលទៅតែវាលុបច្រើនពេកយើងពិបាកបន្ទោសគាត់ដែរអាមិនពិតហ្នឹងវាលុបច្រើនណាចាអាមិនពិតហ្នឹងវាចូលចង់និយាយឲ្យចាំចង់ 90% ជាងហីដែលពិតហ្នឹងវាមានតិចណាស់ដែលវាពិបាកនៅក្នុងការធ្វើឲ្យព័ត៌មានហ្នឹងវាទលំទលាយទៅដល់ប្រិមិត្តហើយយើងគិតមើលតាំងពីរឿងម៉ាស់ហើយរឿងវ៉ែនតាហើយរឿងខ្ទឹមបាទដល់ថ្នាក់កូនសិស្សសាលានោះស្អីគេអ្នកលោកចាប់ហួយនឹងលោកខ្ទឹមឲ្យកូនគាត់ឲ្យកូនគាត់ចាក់កោមកកំពឹស500កំពឹស500 1000អីចឹងទៅបាទឥឡូវនេះស្អីទៀតហើយមានចូលអីទៀតឥឡូវហ្នឹងមែនបាទអត់ដឹងថាតាមណានោះដល់តែវាវិលមកពេកអត់និយាយបាននិយាយស៊ីមកខ្ញុំលេងតាមណាព័ត៌មានទាំងអស់ខ្ញុំតាមណាតបឲ្យផ្លូវមើលគាត់តែគាត់ថាតាមណាហ្នឹងព័ត៌មានមែនប្រាប់ថាចេញមកម៉េចស្លាប់ប្រមាណរស់ប្រមាណបាទណាស់ដល់តែយើងវាច្រើនពេកណាឥឡូវយើងតាក់ទៅទៅនឹងរឿងនិស្សិតហ្នឹងគឺយើងចូលរួមមកបន្តិចទៅប្រិមិត្តរបស់យើងនេះព្រោះដោយសារតែមានសម្លេងនិស្សិត2រូបនៅខាងវូហានដែលគេសួរឲ្យច្បាស់លាស់ទាំងអស់គ្នាថាតើឥឡូវនិស្សិតដែលគាត់នៅខាងហ្នឹងវាចាំបាច់ឬសម្ដេចមានប្រសាសន៍ថាម៉េចហ្នឹងតិចតែយើងរត់មកយើងមានបញ្ហាវិញមិនខ្សែគេទទួលខុសត្រូវទេណាអានឹងរឿងអាហារឧបករណ៍តើគេផ្ដាច់គេអីនេះយើងក៏បន្តគេហុចខ្សែចោតតិចមកហុចខ្សែចោតហុចខ្សែដោតតិចមកអានឹងគឺគេអត់មានការទទួលខុសត្រូវទេព្រោះយើងអ្នករត់មកខ្លួនឯងត្រូវអត់ទេហើយគេមានការយកចិត្តទុកដាក់ណាសំបីតានេះសំដីហ្នឹងស្ដៀងប្រយុទ្ធចន្ទឆាដែរនិយាយមិនបានមើលព័ត៌មានថៃឬប្រយុទ្ធចន្ទឆារឿងនិស្សិតទេអត់ដែរមើលផងដែរគេសួររឿងគាត់ដែរថារឿងនិស្សិតមិនយកមិនសារមិនងាយថាប្រយុទ្ធចន្ទឲ្យសារគាត់ចេញមកនឹងប្រយុទ្ធចន្ទឆាក៏គាត់ចេញមកនិយាយដែរមានតាមវីដេអូឃើញសមុនចាក់ប្រយុទ្ធចន្ទឆាដែរគាត់ពាក់ម៉ាស់ហើយគេថាគាត់មានឆ្លងកូវីដដាក់វីដេអូមិនឃើញឯងចាក់មិញពេលសម្រាប់អូរើលែងឃើញអស់លោកបាត់ទេណោះនឹងឲ្យដែរប្រយុទ្ធចន្ទឆាគាត់ថាចេះគាត់មិនមែនកើតកូវីដណាគាត់ថាគាត់មិនមែនកើតកូវីដទេដោយសារគាត់ធ្វើការងារធ្ងន់ពេកហើយគាត់ឈឺហើយគេសួរគាត់នឹងរឿងនិស្សិតដូចគ្នាហើយគាត់និយាយនោះស្ដៀងសម្ដេចមានប្រសាសន៍ដែរនៅដែលថាចេះកាប់ពិតនិស្សិតចិនឬក៏និស្សិតផ្សេងៗដែលនៅចិនហ្នឹងយើងធ្លាប់មានផ្ទុយជំងឺផ្សេងៗដែរតាតែគេនៅខាងគេយកចិត្តទុកដាក់គេមិនមែនឯថាមិនយកចិត្តទុកដាក់ឬក៏មិនមានការមើលការថែទាំឆ្ងល់អ្នកនៅស្រុកខ្មែរយកដឹងជឿអ្នកនៅចិនហ្នឹងទៀតដូចដឹងមែនទេវាដឹងណាដូចប្រិមិត្តមួយចំនួនហ្នឹងណាប្រិមិត្តឯប្រិមិត្តមិនមែនមែនហ្នឹងឯងមួយចំនួនទេដែលគាត់ចូល comment ផឹកមិញហ្នឹងគឺគាត់និយាយចេះកាប់ពិតសម្ដេចមើលឃើញប្រិយទាំងមូល
ចាសម្ដេចមើលឃើញព្រៃទាំងមូលមិនមែនមើលឃើញដើមឈើ3 4ទេហើយមូលហេតុដែលសម្ដេចអត់បាត់ជើងហោះហើរពីចិនមកហ្នឹងគឺចាញ់ហ្នឹងចេះនៅវូហានហ្នឹងគឺគេបាត់ប្លុករបស់គេហ្នឹងបានអញ្ចឹងបានថានៅចិនប្រហែលលានអ្នកហ្នឹងហ่าមិនមែនឆ្លងទាំងអស់ទេមែនឆ្លងទាំងអស់ទេបាទហើយដូចយើងនិយាយមួយទៀតអាលក្ខខណ្ឌថាចេះចុះមិនគូគេបដោយឲ្យជន់ចិត្តចិននៅវូហានហ្នឹងចាញ់មកច្រើននៅព្រមិតអានេះគឺកន្លែងហ្នឹងគឺរូបធម៌នេមធម៌ចាំពេលដែលចិនគឺកំពុងតែមានប៉ុនចូលឆ្នាំចិនអញ្ចឹងកម្មវិធីប៉ុនចូលឆ្នាំចិនគឺកម្មវិធីគេឈប់ចាអញ្ចឹងគឺជនជាតិចិនគឺដើរលេងធម្មតាហ្មងចិនលុយគឺគេដើរលេងទូទាំងពិភពលោកគឺពេញធម្មតាអញ្ចឹងមានន័យថាជនជាតិចិនហ្នឹងគឺចាញ់តាំងពីមុនដែលថាមិនទាន់ផ្ទុះនឹងទៀតម៉េចាគេចាញ់ដើរលេងហើយកំឡុងពេលដែលផ្ទុះល្មើល្មើមហ្នឹងក៏មិនទាន់សូវមានការចាប់អារម្មណ៍អីអីខ្លាំងអីអញ្ចឹងគឺគេដើរលេងធម្មតាទូទាំងពិភពលោកហ្នឹងឯងមានន័យថាហាមឃាត់ទាំងម៉េចណោះតែឥឡូវនេះយើងសូមចាក់សំឡេងនិស្សិតមកបន្តិចហ្មងណាបងបងប្អូនប្អូនបងប្អូនបងប្អូនប្អូនណាបងប្អូននិស្សិតដែលគាត់កំពុងតែរៀននៅខាងប្រទេសចិននៅខាងទីក្រុងអ៊ូហានហ្នឹងឯងដែលគាត់ចាញ់មកនិយាយពីស្ថានភាពអឺក៏ពិតគេចាញ់ជួយច្រើនតែអត់ចាញ់ព័ត៌មានណាដល់អញ្ចឹងបានធ្វើឲ្យបណ្ដាសាព័ត៌មានផ្សេងផ្សេងគាត់នេះអញ្ចឹងក៏ពិតគេធ្វើអឺមែនមែនអាក្រក់ថាលុបល្អឯងក៏ពិតដែលថាយើងធ្វើឲ្យតែយើងអត់ចូលចិត្តចាញ់ព័ត៌មានយើងអត់ចូលចិត្តចាញ់ព័ត៌មាននេះពួកដូចចាំចិត្តបដាព័ត៌មានអាបំផ្លាញគេបដោយទៅទៅទៅពួកបើយើងចាប់កន្លែងសម្ដីបងប្រុសមិញហ្នឹងគាត់ថាខនតានីសនឹងភ្លាមគឺខាងអាដាមហ៊ុនម៉ាណែតបាទអាដាមហ៊ុនម៉ាណែតគឺមានការជិះទៅដាក់តាំងពីភ្លាមដែលថាជាពិសេសហ្នឹងគឺប្រាប់ទៅដល់ខាងបងប្អូននិស្សិតទាំងអស់ហ្នឹងគឺឲ្យគាត់ចង់និយាយថាកុំតក់ slot ណោះថែទាំសុខភាពណោះឧបត្ថម្ភជាទឹកប្រាក់បាទហើយក៏ដូចជាតាំងពីគេដែលប្រជាប្រដ្ឋគេនឹងពូចង់និយាយថាតំបន់ហ្នឹងថាគេផ្ទុះតំបន់ហ្នឹងហើយគឺអាញាធិរបស់គេប្រធាននាយកបដិបរបស់គេអ្នកគ្រប់គ្រងរបស់គេគឺគេចាត់ទុកដាក់ខ្លាំងមែនតើហ្មងចាហ្នឹងហើយតែកតងជាមួយខាងនិស្សិតហ្នឹងមិនធម្មតានិស្សិតនៅក្នុងប្រទេសក្រៅប្រទេសហីនិស្សិតនៅក្នុងប្រទេសហ្នឹងដែលទទួលបានអាហារូបករណ៍ណាគឺថាគាត់យកចិត្តទុកដាក់មកគ្រប់និស្សិតមានបញ្ហាអីឬថាខ្វះខាតធានាគំតើអីគឺមានសហគមន៍គេដាំជួយមករហូតហ្មងនិយាយទៅចានឹងចឹងមិនថាដែលយើងមើលទៅព័ត៌មានដែលតាមស្ដាប់ដែលគាត់និយាយនឹងចឹងមិនថាអឺដល់អញ្ចឹងទៅគឺធ្វើឲ្យគេហៅថាផេកដែលព័ត៌មានមិនពិតដែលចេញមកនិយាយច្រើនមែនតើណាដែលធ្វើឲ្យពេលខ្លះវាទៅជាវឹកវើវាទៅជាម្លឹងទៅជាស្អីវិញណាព័ត៌មានដែលយើងពិបាកនៅក្នុងការស្វែងយល់មែនតើបាទនឹងចឹងនេះគឺអរគុណមែនតើនេះគឺយើងច្បាស់លាស់តែម្ដងសម្រាប់សម្ដីក៏ដូចជាសុកទុករបស់ខាងបងប្អូននិស្សិតដែលគាត់នៅខាងវូហានហ្នឹងប៉ុន្តែសឹកខ្លះមកដូចដែលសម្ដេចបានបញ្ជាក់ជូនសម្ដេចសឹកខ្លះគាត់បាក់កងគាត់អាចមកលេងមកអីអញ្ចឹងណាប៉ុន្តែបើសិនជាក្នុងករណីសឹកដែលមិនមកវាកងទេមកអាចបានផ្ដល់ដំណឹងទៅដល់សាលាគេអាហ្នឹងបើសិនជាក្នុងករណីដែលអាហារសាលាគេផ្ដាច់អាហាររបស់កងហ្មងអានេះយើងក៏អាចថាធ្វើបានដែរអត់ទៅបានណាហ្នឹងហើយអាចបន្តុះបានដែរណាប្រិមិត្តរបស់យើងតោះហើយនេះគឺមួយទៀតណាសំការចូលរួមរបស់ប្រិមិត្តតិចទេបងតែកងជាមួយនឹងខាងវូហានហ្នឹងហេតុអីបានវារៀដាទៅខាងប្រទេសក្រៅច្រើនមែនតែថាប្រិមិត្តគាត់ធ្វើការមួយខាងជនជាតិចិនហ្នឹងហ្មងគាត់ថាកន្លែងហ្នឹងតំបន់អ្នកមានហ្មងតំបន់អ្នកមានគឺគ្រប់ពេលតែគេគាត់ថាវិស្មការគេដើរលេងគ្រប់ប្រទេសគ្រប់អីអញ្ចឹងទៅដែលថាបងផងដែរគាត់ជាជនជាតិចិនហ្នឹងថ្ងៃចូលឆ្នាំចិនហ្នឹងគាត់ត្រូវទៅខាងប្រទេសគាត់វិញដែរក៏ប៉ុន្តែដោយសារថាគាត់ត្រូវគ្រប់គ្រងក្រុមហ៊ុនអីអញ្ចឹងទៅក៏អត់អាចទៅវល់ទៅស្រុកកំណើតវិញក៏ប៉ុន្តែមេរោគហ្នឹងគឺអាពេលដែរនេះហ្នឹងគេបានចាញ់មកផុតហើយអញ្ចឹងទៅបានរីរាដាលបាទហើយមួយទៀតណោះតើទៅទៅនឹងស្ថានភាពជនជាតិចិនដែលគាត់មកពីខាងវូហានហ្នឹងតតែម្ដងហ្នឹងគឺយើងប្រុងប្រយ័ត្នទៅបាទតើទៅនឹងការថែទាំសុខភាពការពាក់ម៉ាស់ដែលយើងទៅកន្លែងទីប្រជុំជនឬក៏ទីណាដែលមានមនុស្សច្រើនហ្នឹងគឺយើងពាក់ម៉ាស់ជារឿងធម្មតាបាទហើយបើសិនជាតាមផ្សារទៅលើនេះគឺយើងអាចមានពាក់ជាស្រោមដៃអីតិចក៏បានដែរណោះបាទហ្នឹងហើយព្រោះថាពេលខ្លះដែលយើងប៉ះទ្វារប៉ះអីចឹងទៅនេះវាមានមេរោគវាមានអីអញ្ចឹងណាបាទតែឃើញតាមផ្សារទៅលើផ្សេងៗក៏គេចូលរួមច្រើនដែរដូចជាផ្សារអ៊ីអនផ្សារអីណោះអាតាមប្រកាន់ដៃប្រកាន់ដៃចដាយុទ្ធនោះគេលៀងអកលរហូតគឺលៀងទៅលៀងមកលៀងទៅលៀងមកគេលៀងរហូតបងបាទគឺគេចង់និយាយថាពូធម្មតាអ្នកខ្លះបើគាត់មិនកាន់អាហ្នឹងគាត់អាចដួលអីអីចឹងណាគាត់មិនសូវចំណាប់គាត់មិនសូវចំនួនទេពូថាមិនឲ្យគាត់កាត់ហ្នឹងក៏ពិបាកដែរចឹងគឺគេលៀងទឹកអកលរហូតហ្មងបាទហើយតាមកន្លែងផ្សេងផ្សេងគឺឃើញថាមានការចែកម៉ាស់ការចែកអីគឺបងប្អូនគឺមានការយកដឹងច្រើនបាទដូចលែងប្រកួតប្រជែងឬតម្លៃម៉ាស់ហ្នឹងតទៅមុខទៀតអីចឹងណាបាទឲ្យបើគាត់ភ្លាមភ្លាមដល់កកហើយលោកហើយបាទឡើងវិលមុខហ្មងលេខ20ឬអ្នកលក់ម៉ាស់យ៉ាងម៉េចស៊ីបើបាទអ្នកលក់ម៉ាស់មានអាដឹងខ្លួនអឺនៅតាមបណ្ដាសុទ្ធថាដល់ថ្នាក់
អីគេអាដាមផៃសិផាននេះនេះចេញមកប្រកាសហ្មងណាតែតែមានមានមានខាងតែតែដូចជាលឺថាអសន្តិថានៅខាងសៀមរាបណាត្រូវបាត់ទ្វារបាត់ទ្វារបរសនេះគេពិន័យយោដែលគាត់លក់តម្លៃម៉ាស់នឹងវាថ្លៃពេកចុះមានតែសៀមរាបមួយដែលចេញមកផ្ទុះជាងគេចាប់អ្នកសរសេរសារចាប់អ្នកវយសម្លេងបំផុសបំផុលក៏សៀមរាបធ្វើនឹងផ្ទុះជាងគេតែសៀមរាបមួយចឹងបាទសៀមរាបចរាយអូអេពោសាត់ក៏មានដែរមានពោសាត់បាត់ដបងបាទចា៎ហ្នឹងហើយបាត់ដបងដែលខាងរៀបរាល់ថាបាគេចាក់ទឹកស្អីណាលៀងប្រទេសលៀងខេត្តគេអូចា៎បាទគេកំតិចមីគេសម្អាតមីនគាត់ឲ្យគេចាញ់ទេបាទគេឲ្យគេឲ្យចាញ់ណាស់ប៉ុន្តែកុំជីកកាត់នៅម្ដុំហ្នឹងម្ដុំផ្លូវសម្ដេចសុកហេងកាត់មកខាងផ្លូវសម្ដេចហ៊ុនសែនហ្នឹងហើយកាលពីឆ្នាំ1979ហ្នឹងគេមានគ្រាប់បាទនៅតាមដងសុស្កាហ្នឹងហ្នឹងហើយហើយគាត់ទៅចាយចាយព័ត៌មានថាខាងរៀបរាល់ថាបាហ្នឹងឲ្យចាញ់ពីម៉ោង4ព្រឹកពីម៉ោង4ទៀតភ្លឺរហូតដល់ម៉ោង7:30បាទដោយសារតែគេលៀងសម្អាតទីក្រុងហ្នឹងមេរោគកូវីដហ្នឹងហ្នឹងហើយហើយក្មេងស្រីតើឃើញក្មេងស្រីគេចាប់មិនសើមិញហ្នឹងបុកឡើងកំ plang plang ហើយមានអាវ៉យសម្លេងមកឯងតែចង់រស់ព្រលឹងម្ដងឯងចឹងណាហើយខ្ញុំក៏សើមិញខ្ញុំស្ដាប់ដែរហើយខ្ញុំថាជួនតែគេចាប់ទៀតឯងចាញ់ណាចាញ់អីគេអ្នកស្រីសៀមរាបមែនអូចាប់បាននៅសៀមរាបណោះនឹងហើយតោះមកឲ្យមានអីបន្តមួយទៀតមកមួយចុងក្រោយនេះយកមិញនេះខ្ញុំថាគេជួនតែគេចាប់ទៀតគេក៏ប្រាប់ថាគេឥឡូវបានដឹងទៅនឹងពីអាមេរិកមកហើយចាបានដឹងទៅនឹងមកពីអាមេរិកហើយគេប្រាប់ថាត្រូវតែធ្វើដាច់ខាតហ្មងពេលដេកត្រូវតែបិទភ្នែកឯងខំតាមមកស្ដាប់ហើយស្ដាប់ហូពេលដេកត្រូវតែបិទភ្នែកណាហើយពូនឹងគាត់ចាញ់មក level series ហ្មងគេថាអឺសង្ស័យទៀតឯងនឹងគេចាប់មួយទៀតនៅណាយ៉ាងហ្នឹងណាថាបើមិនបិទភ្នែកទៅគឺដេកមិនលក់ទេអាមេរិកគេប្រាប់អញ្ចឹងបាទហើយជួយមួយទៀតសាហាវគេណាបងនោះគាត់ចេះវិធីស្អីគេកម្ចាត់ស្អីកូវីដឯងខំចាំស្ដាប់គាត់ voice lane មកដែរណាបាទតែបងគឺយើងតែសេចក្ដីគោមកមកខាំតែសេចក្ដីគោមកមកខាំហើយមានតែញ៉ារិចតែញ៉ត្រីឆាតែញ៉ក្រូចឆ្មាបាទនេះធ្វើជាលក្ខណៈភ្លាបាទដឹងហើយហើយតែស្រាកូវីដមកផឹកចាយើងនឹងកម្ចាត់បាទចាំហើនេះចឹងនេះប្រហែលដឹងប្រដឹងថាខ្ញុំនេះចង់និយាយថាខ្ញុំសាយបើមានកម្ចាត់បងប្អូនភ័យចឹងមិនតែខ្ញុំនឹងភ័យរត់មិនគេចាណាមួយសារថាខ្ញុំអត់បាទណាមួយនិយាយទៅអត់ទេប៉ុន្តមកថាអីមកដាក់បៀកទឹកមាត់គេឲ្យឆ្លងដែរអានេះគឺខ្ញុំមិនអាចកាត់តែឯងបានទេណាក្រុមការងារដែរស្អីគេអមមានតោះមានតើអូនឲ្យឆ្លងទាំងអស់គ្នាប៉លីសមកចាប់អូនអត់បៀកប៉លីសទៀតហ្នឹងហើយអរគុណបាទអរគុណច្រើនហ្នឹងហើយតែអត់អីទេបងអូនគេណែផ្លិចគ្នាណាប៉ូលីសឈ្មោះបាទតែឯងទៅចបៃសនទៅទៅហ្នឹងតែឯងមើលសាច់ឈាមជុំផងណាចូលទៅប្រៃសថ្ងៃនេះសគីគូតឥឡូវហ្នឹងបាទនឹងសួរខណ្ឌឯងទៅព្រាមឲ្យឯងចំតិតយកចំតិតយកឯងសាមមកកាមេរ៉ាប្រើសម្រាប់បាទអូសាមនធន់អូសាមនមិនសម្លុតឲ្យអូនអញ្ចឹងអូនដឹងតើអូនចេះធ្វើម៉េចតើមិនសម្លុតឲ្យអូនអញ្ចឹងអូនឈប់ឲ្យមើលគូតឥឡូវតើសម្រាប់តើគូតអាឡៃដែរអូសាដាអូសាមនមើលគេថាឲ្យប្រពន្ធអាក្រក់រកក៏តោះឥឡូវយើងសូមសារៈសិនក្នុងកម្មវិធីណាប្រិមិត្តរបស់យើងណាតែអ្នកដែលគាត់មានអីបន្តបន្តនៃការជួបអីបន្តទៀតគឺអាចតទៅមកបានណាប្រិមិត្តរបស់យើងតោះហើយអ្នកដែលគាត់ត្រូវការតេញនៃប្រតិផលសុខភាព ABC ក្រុមមកជាមានតដកគូ30ស្លាក ABC 172000មាន36ផ្អប់ណាគូដែលស៊ីស្មៃនេះពីអមេស៊ីស្តៃលឹង GMO ទេចឹងអ្នកដែលគាត់ត្រូវការតេញអាចតទៅមកបានជាមានសេវាកម្មដឹកជញ្ជូនឲ្យណាបាទនៃរបស់កញ្ញាពៅប្រិមិត្តជួយគ្រប់ត្រូវប្រិមិត្តថ្ងៃ31ហើយបាទខែក្រោយនេះចូលដល់ខែនេះក្តីស្រឡាញ់ណាចឹងខ្ញុំរវល់ច្រើនណាបាទឃើញណាខ្ញុំមានស្រឡាញ់ច្រើនណោះបាទអូយគុំនិយាយរឿងសង្សារគាត់និយាយរឿងសង្សារដូចមានអារម្មណ៍ឈឺគូតមកបាទស្រាប់លោកអ្នកដែលគាត់ត្រូវការតិចតដកគូសិស្សស្លាយណាគឺអាចតទៅមកបានលេខរបស់សៀវភៅគឺ0878323233 0878323និងលេខសូឡា